ការអនុញ្ញាតជំរាបសួរដល់ប្រជាបងប្អូនបាទដល់គូអន្តរជាតិមិត្តភាពកម្ពុជាថៃបាទបង្គោលក្រហមគឺយើងទីណាហើយបង្គោលគឺបាទហ៊ុនលោកមកពីប្រទេសថៃបាទហ៊ុនលោកមានអតីតមុនពីអតីតមុនគឺយកជំនះកីឡាករបាទឡង់ទៅជឿនបាទប្រិមិត្តហើយលើកនេះប្រកួតមួយយេននេះណាបាទបងឆៅហើយបងឆៅបាទប្រិមិត្តបាទចង់ទៅទស្សនាទាំងអស់គ្នាបាទជួយខ្ញុំបាទសូមអរគុណអញ្ញាជាទូរបស់ម៉ែអូនបាទដល់គូអន្តរជាតិមកប្រទេសកម្ពុជាថៃបាទមកគោក្រហមគឺយេននេះណាហើយមកគោគៀវបាទហ៊ុនលួងI'm not going to do that.
Jangan terlalu banyak berlutut, sebelum kalau betul.